លោកអ្នកស្ដាប់ជាទីមេត្រីគ្រូពេទ្យមកពីប្រទេសជប៉ុនអះអាងនៅក្នុងសាខាសាលាសុខភាពថាជំងឺលើឈាមឬសម្ពាធឈាមឡើងខ្ពស់គឺជាឃាតករបិទមុខស្ងៀមស្ងាត់បំផុតប៉ះសិនបាការលើឈាមបន្តយូរគឺនាំឲ្យខូចសរសៃឈាមហើយលោកគ្រូពេទ្យក៏បានណែនាំឲ្យពិនិត្យសម្ពាធឈាមរៀងរាល់ថ្ងៃហើយកត់ត្រាសម្ពាធឈាមទុក ប្រើឱសថការពាររាល់ថ្ងៃទទួលទានបន្លែ5មុខនិងផ្លែឈើ5មុខបន្ថែមទៀតក្នុងមួយថ្ងៃអ្នកស្រីអុកសៅរីរៀបការពីសារៈសំខាន់នៃសិក្ខាសាលានេះវិជ្ជាបណ្ឌិតចារ្យអ្នកមកពីមន្ទីរពេទ្យសនរាយជប៉ុនបង្ហាញថាអ្នកចូលរួមស្ដាប់មេធាវីទី21ខែមករាក្នុងសិក្ខាសាលាសុខភាពថាអ្នកជំងឺលើឈាមត្រូវឲ្យអ្នកជំនាញធ្វើការស្រាវជ្រាវរកមើលការខូចខាតនៃប្រព័ន្ធសរីរាង្គ លោកវិជ្ជាបណ្ឌិតយូស៊ីហ្វូមីហាយាស៊ីឯកទេសខាងជំងឺលើឈាមថ្លែងនៅក្នុងសិក្ខាសាលាចូលកំចាត់ជំងឺលើឈាមពីថ្ងៃនេះថាជំងឺលើសម្ពាធឈាមគឺជាឃាតករបិទមុខស្ងៀមស្ងាត់បំផុតលោកថាមនុស្សគ្រប់រូបមុនឈាមទៅរកការលើឈាមត្រូវដឹងពីកម្រិតសម្ពាធឈាមរបស់ខ្លួនដោយត្រូវធ្វើតេស្តឈាមទឹកនោមការវាស់ចរន្តបេះដូងនិងឲ្យគ្រូពេទ្យពិនិត្យស្ថានភាពនៃសរសៃឈាម លោកថាសម្ពាធឈាមធម្មតាមានមួយរយម្ភៃលើ80ប៉ុន្តែអ្នកត្រៀមនឹងលើឈាមគឺសម្ពាធឈាមឡើងចន្លោះពី161ទៅ139លើ80ទៅ89ប្រសិនបើអ្នកលើឈាមមិនលាបថ្នាំការពាររាល់ថ្ងៃអាចប៉ោងសរសៃឈាមខ្លាយទៅជាលើឈាមគឺសម្ពាធឈាមឡើងខ្ពស់លើ240ទៅ240ឡើងទៅ If you have some damage with your partner, Bobby, a couple of the same chemical fat, you know, I can achieve a full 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 fat
aneurysm bao sợi dây chim nơi nông phù dớn mà phù dớn như dây chim dớn hoặc là bao nó tê bao lại bao bao tăng thế liền nên ai hô chịu được nông phù hoặc là bắt được ngon nốt không được lòng nốt thì đây là ngon nốt ọt trọng được nông tiết ọt trọng chịu phô tiết tiết vừa biết bằng nhau các bạn lục dạng là chịu được nữa លោក យូស៊ី ភូមិ ហាយាស៊ី ណែនាំឲ្យអ្នកជំងឺលើឈាម ត្រូវតមអាហារប្រៃ តមខ្លាញ់ តមបារី បន្ថយគ្រឿងស្រវឹង ត្រូវលេបថ្នាំការពារលើឈាមរាល់ថ្ងៃ ទទួលទានដំណេកឲ្យបានទៀងទាត់ ហូបបន្លែឲ្យបាន 5 មុខ និងផ្លែឈើ 5 មុខបន្ថែមទៀត ក្នុងមួយថ្ងៃ ប្រើប្រេងឆាផលិតពីគ្រាប់ធញ្ញជាតិ និងហាត់កីឡាក្នុងមួយអាទិត្យ ឲ្យបាន 5 ដង ក្នុងម្ដង គឺហាត់ 40 នាទី លោកបន្ថែមថាអ្នកដែលធ្លាប់ខ្វះឈាម មិនប្រកាសថាទៅអនាគតអ្នកនោះមិនលើឈាមទេ ការណែនាំអំពីសុខភាពដែរ គ្រូពេទ្យជំនាញ ជាបាលដោយចលនាលោក យូស៊ី កាស៊ី កាមេដា មកពីមន្ទីរពេទ្យ គីតាហារ៉ា ជប៉ុន ឲ្យដឹងថា ការព្យាបាលដោយចលនា គឺផ្ទុយពីការ ម៉ាស្សា ការព្យាបាលដោយចលនា គឺសម្រួលសរសៃនិងសាច់ដុំ ដែលរឹងខុសប្រក្រតី ឲ្យមកធម្មតាវិញ ចំណែកការម៉ាស្សា គឺការព្យាបាលឆាប់ជា ក្នុងរយៈពេលខ្លី ដែលផ្ទុយពីការព្យាបាលដោយចលនា ដែលធ្វើឲ្យអ្នកជំងឺព្យាបាលយូរឆ្នាំ វេជ្ជបណ្ឌិតរ៉ាវីមកពីក្រុមហ៊ុនអន្តរីបៃតងបញ្យល់ថា សាច់បន្លែផ្លែឈើតាំងលក់នៅទីផ្សារ ភាគច្រើនប្រើប្រាស់សារធាតុគីមីដើម្បីបំប៉ន ដែលនាំឲ្យប៉ះពាល់ដល់សម្ពាធឈាមរបស់អ្នកទទួលទាន អ្នកស្រីបន្តថាដើម្បីឲ្យមានសុខភាពល្អ ការជ្រើសរើសអាហារសម្រាប់ហូប គឺដាំដុះដោយធម្មជាតិសុទ្ធ ប្រធានមន្ទីរពេទ្យសាន់រ៉ៃជប៉ុនលោកគូគូដាអះអាងថា ខែកុម្ភៈឆ្នាំ 2016 នៅប្រទេសកម្ពុជានឹងមានមន្ទីរពេទ្យសាន់រ៉ៃ ដែលមានវេជ្ជបណ្ឌិតជំនាញចម្រុះមកពីប្រទេសជប៉ុនចំនួន 25 នាក់ និងគិលានុបដ្ឋាកច្រើនអ្នកជំនាញជាតិខ្មែរ នឹងជួយព្យាបាលថែទាំអ្នកជំងឺ បច្ចុប្បន្នអគារមន្ទីរពេទ្យ កំពុងសាងសង់នៅខណ្ឌជ្រោយចង្វារត្រើយម្ខាងនៃទន្លេសាប យើងខ្ញុំអុកសាយបុរីវិទ្យុអាស៊ីសេរីភ្នំពេញ